ក្រសួងមហាផ្ទៃកំពុងស៊ើបអង្កេតលើករណីដែលក្រុមហ៊ុនមួយបានប្តឹងលោកកឹមជាតិអនុរដ្ឋលេខាធិការនៃក្រសួងមហាផ្ទៃដែលត្រូវបានដកចាញ់ពីដំណែងក្នុងសំណុំរឿងចោបប្រកាសយកស្រាសក្រុមហ៊ុននិងទាមទារក្រុមហ៊ុនបង់លុយចំនួន100,000ដុល្លារអាមេរិកជាថ្ន owal នឹងការបដិជ្រៀសកម្មក្រុមហ៊ុនមួយឈ្មោះថាឈឺទីមីក្របនេះបាទតាមអ្នកនាំពាក្យរបស់ក្រសួងមហាផ្ទៃកាលពីចុងសប្តាហ៍លោកកឹមជាតិដែលមានតួនាទីជាអនុប្រធាននៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងនិងផលិតផលคล้ายៗត្រូវបានប្រមហា ស័តលាយប្រះហត្ថលេខាបញ្ចំមកដំណែងជាអនុរដ្ឋលេខាធិការនៃกระทรวงមហាផ្ទៃនេះបើតាមប្រះរេកាត្រចុះថ្ងៃទី14ខែធ្នូឆ្នាំ2023ដែល VOS ទទួលបាន លោកទួយសុខណែនាំពាក្យกระทรวงមហាផ្ទៃប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាกระทรวงមហាផ្ទៃកំពុងស្រាវជ្រាវនិងសិស្សបង្កេតលកករណីលោកកំជិតយើងត្រូវពិនិត្យមើលថាតើទី1គាត់ពិតជាបានយកស្រាគេមកមែនមិនមែនទី2គាត់ពិតជាបានយកលុយពីគេមកមែនមិនមែនយើងត្រូវតែរង់ចាំឲ្យឃើញសិនអញ្ចឹងក្នុង ដំណាក់កាលនេះគឺកំពុងតែធ្វើការស្រាវជ្រាវដើម្បីរកការពិតឲ្យឃើញអ្នកណែនាំពីក្រសួងមហាផ្ទៃរូបនេះបន្ថែមថាការបញ្ចាំមុខដំណែងរបស់លោកកឹមជាតិពីអនុរដ្ឋលេខាធិការនៃក្រសួងមហាផ្ទៃដោយសារពាក្យបណ្ដឹងពីមន្តប្រក្រដីក្នុងការបំពិនទុននទីនឹងភារកិច្ចតាមបែបបទរដ្ឋបាលលោកថាការបញ្ចប់ដំណែងលោកកឹមជាតិមិនទាន់អាចសនដ្ឋានថាពាក្យបណ្ដឹងករណីព្រមអតនដែលលោកកឹមជាតិកំពុងរើការចោតប្រកាសនោះទេលូត្រាក្រសួងមហាផ្ទៃស្រាវជ្រាវឲ្យច្បាស់ជាមុនសិន VOE មិនទាន់អាចសនការ thị bái bị lục cầm chết bán ở lại tê. បន្ទាយលោកធ្លាប់បានបញ្ជាក់ក្នុងលិខិតមួយฉบับចុះថ្ងៃទី23ខែកវិត្យាឆ្នាំ2023ទៅកាន់លោកមេឃសុផានណាប្រធានគណៈកម្មាធិការរាជរដ្ឋាភិបាលតូចៗខ្លាញ់ៗថាផ្លំសារនៃពីបណ្ដឹងរបស់ក្រមហ៊ុនមានផុសតាងបំភ្លឺខុសពីការពិតលោកមេឃសុផានណាប្រាប់ VIA នៅថ្ងៃចន្ទនេះថាលោកមិនទាន់មានអ្វីអត្ថាធិប្បាយជាមួយករណីនេះនៅឡើយទេមេធាវីការពីក្តីឲ្យក្រមហ៊ុន Chewty Micro បានដាក់ពីបណ្ដឹងមួយទៅកាន់អគ្គនាយកដ្ឋានក្រសួងមហាផ្ទៃកាលពីថ្ងៃទី6ខែ នៅឆ្នាំ2023ដោយបដិងលោកគឹមជាតិអនុប្រធានគណៈកម្មាធិការនៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងនឹងផលិតផលខ្លែងក្លាយក្នុងក្រមការងាររបស់អង្គភាពនេះពាក់ព័ន្ធនឹងការយកស្រាតរបស់ក្រមហ៊ុនចំនួន48ដបនិងຈម្រិតទារលើចំនួន100,000ដុល្លារអាមេរិកជាថ្នល់នឹងការមិនអនុវត្តដំណើរការអាជីវកម្មកាលពីឆ្នាំ2021នេះបាទតាមពីបណ្ដឹងនៃការអាសអាងរបស់មេធាវីឧសុភ្យត្រាដែលបញ្ជាក់ប្រវីអេសនៅថ្ងៃចន្ទនេះមេធាវីឧសុភ្យត្រាបន្ថែមថាការដែលក្រមហ៊ុនឲ្យលយទៅក្រមការងាររបស់ កម្មវិធីការប្រជុំប្រចាំឆ្នាំនៃផលិតផលខ្លែងៗដែលបានជាប់ពីនដិ៍ក្លែងក្រមហ៊ុនកាលពីឆ្នាំ២១ដោយសារមន្ត្រីប្រមានប័ណ្ណក្លែងអាជីវកម្មរបស់ក្រមហ៊ុនដែលធ្វើឲ្យក្រមហ៊ុនប្រៃបរំដំណើរការអាជីវកម្មដែលបានជាប់បញ្ជីត្រឹមត្រូវតាមច្បាប់ កេរ្តិ៍ថាបសុនដែលយើងអត់ហើយជិះនឹងបិទក្លាំងរបស់ជិះនោះអញ្ចឹងអាក្លាំងនឹងជាជីវកម្មយើងដែរអញ្ចឹងពាក្យបណ្ដឹងរបស់លោកមេធាវីអ៊ុចសុភ័ក្រត្រាដែលប្តឹងទៅអគ្គធិការក្រសួងមហាផ្ទៃរៀបរាប់ថាកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2021ក្រុមការងាររបស់អង្គភាពគណៈកម្មាធិការប្រយុទ្ធប្រឆាំងនឹងផលិតផលក្លែងក្លាយដែលដឹកនាំដោយលោកកឹមជាតិអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈកម្មាធិការនៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងនឹងផលិតផលក្លែងក្លាយបានចូលមកក្នុងទីតាំងក្លែងស្រាស ्रोत ច្បាប់ របស់ក្រុមហ៊ុនកូនក្តីខ្ញុំបាទដែលចាប់ប្រកាសថាផលិតផលរបស់ក្រុមហ៊ុនកូនក្តីខ្ញុំបាទមានដូចជាស្រាចម្រោះនិងប្រេងកូឡាប្រេងខ្សាច់អន្សោចច្បាប់ហើយតម្រូវឲ្យដោះហូតស្រាមួយចំនួនទៅពីណិតនិងតម្រូវឲ្យបិទសៀវភៅទ្វាឃ្លាំងមិនអោយក្រុមហ៊ុនកូនក្តីខ្ញុំបាទធ្វើអាជីវកម្មបាននិងเตรียมទៀមទៀមប្រាក់ចំនួន100,000ដុល្លារអាមេរិកជាធននឹងការបើកឲ្យដំណើរការអាជីវកម្មធម្មតាវិញដែលខ្លាចយ៉ាងស្ទះដល់ដំណើរការអាជីវកម្មក្រុមហ៊ុនកូនក្តីខ្ញុំបាទក៏បានយកប្រងប្រកលសាច់ប្រសតឲ្យក្រុមហ៊ុនអាយអាដាមកឹមជាតិតាមការ នៅបងកប់បានតំណាងក្រុមហ៊ុនផ្តដមេដៃព្រមតទៅលើកិច្ចសម្ភាសន៍ស្នើសុំកែប្រែគំហោះដោយលិខិតនោះបុំមានចុះលេខរបស់លេខាធិការដ្ឋានជាផ្លូវការឡើយ មូលហេតុដែលក្រុមហ៊ុនទើបប្តឹងមកអាគេតិកានដ្ឋាននៃกระทรวงមហាផ្ទៃកាលពីដើមខែតុលាឆ្នាំ2023នេះដោយសារតែក្រុមហ៊ុនទើបតែឃើញกระทรวงមហាផ្ទៃផ្សព្វផ្សាយអោយអ្នកទទួលរឿងភាពអយុត្តិធម៌ដោយគណៈកម្មាធិការនេះនៅដាក់ពាក្យប្តឹងនៅអាគេតិកានដ្ឋាននៃกระทรวงមហាផ្ទៃនេះបើតាមពាក្យបណ្តឹងរបស់អ៊ុយសុភ័ក្រត្រាដែលជាមេទេវីកាពីក្តីអតក្រុមហ៊ុនຊິວទីមីក្រូបានឲ្យដឹងទៀតថាមូលហេតុមកដល់ពេលនេះក្រុមហ៊ុនមានតួនាទីបានស្រាក់នឹងលុយចំនួន100,000ដុល្លារអាមេរិកត្រឡប់មក VOA មិនត្រូវតែតាកតងសំកាថាទីបាយពីតំណាងរបស់ក្រុមហ៊ុនຊິວទីមីក្រូបបាននៅឡើយទេក្រុមហ៊ុនຊິວទីមីក្រូបត្រូវបានគ្រប់គ្រងដោយអុកញ៉ាមនែឈ្មោះដួងតិច្ដែលលោកបានបង្កើតក្រុមហ៊ុនមួយទៀតឈ្មោះថារ៉ូហ្វាខេមក្រុបដែលជាក្រុមហ៊ុនបត់សម្ព្វាន់របស់ក្រុមហ៊ុនຊິວទីមីក្រូប ក្រមហ៊ុននេះបានបាននាំចូលផលិតផលដូចជាស្រាភេរជ្ជៈនិងផលិតផលវិទ្យាសាស្ត្រជាដើមគបបញ្ជាថាកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ2023ក្រសួងមហាផ្ទៃបានចេញសេចក្តីសម្រេចមួយស្តីពីការផ្ស�ាសាភាពស្រាឆ្លៀវសិបអង្កេតនៅបងក្រពផលិតផលคล้ายៗស្ថិតនៅក្នុងសមាជិកក្រសួងមហាផ្ទៃដើម្បីបានប្រកួតហេតកិច្ចជួនអាកេតិការដ្ឋានក្រសួងមហាផ្ទៃដើម្បីសិបអង្កេតស្រាឆ្លៀវ តាមពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋពាក់ព័ន្ធនឹងប្រតិបត្តិការរបស់នត្រីនគរបាលជាតិក្នុងការប្រយុទ្ធរឆាំងផលិតផលខ្លែងខ្លាយនៃការពិតធានីភ្នំពេញខ្ញុំលះលៀបលេវអូអេ